ជា manager គឺយើងត្រូវមានរឿងច្រើនត្រូវធ្វើថ្នាក់លើពេលខ្លះគេអត់ដឹងយើងធ្វើអីខាងក្រោមទេអញ្ចឹងយើងក្នុងនាមយើងជា manager គឺយើងធ្វើម៉េចដើម្បីឲ្យមានលទ្ធផលទៅខាងលើហើយយើងបញ្យល់ខាងលើថាកូនគាត់យើងធ្វើដែរសួស្តីអ្នកគ្នាស្វាគមន៍មកកាន់ podcast reset.com.kh នេះគឺជា episode ទី1នៃការបើក podcast ដំបូងនៅក្នុងយើងការចែករំលែកទៅលើចំណេះដឹងបទពិសោធន៍ការងារអ្វីផ្សេងទាំងអស់ដែលនៅក្នុងវិស័យមួយនេះអញ្ចឹងថ្ងៃនេះយើងមានគេហៅអីគេ host ពីរនាក់ ហូពីរនាក់ដែលគាត់និយាយអត់ចេញទេអញ្ចឹងគាត់អាចជួយនិយាយជំនួសអញ្ចឹងណែនាំខ្លួន សួស្តីអ្នកទាំងអស់គ្នាខ្ញុំចយា សួស្តីអ្នកទាំងអស់គ្នាខ្ញុំដាណែត ពួកយើងគឺជា host នៅថ្ងៃហ្នឹង OK OK ហើយអត់អី អត់អីឥឡូវសួរបរោយយើងមកសារតែអត់អីទេអ្នកគ្នាសារនេះជា episode ទី1អញ្ចឹង host រៀងថ្មីដែរអញ្ចឹងអឺភ្ញៀវសួរទៅលើ host វិញថាមានសំណួរអីសួរអត់ ឈប់សិន OK មុននឹងចាប់ផ្ដើម podcast ហ្នឹងខ្ញុំសូម introduce ណែនាំជាមួយនឹងភ្ញៀវកិត្តិយសទី1របស់យើងសិនអញ្ចឹងបងដាលីនគាត់សប្តាហ៍ថ្ងៃមានមុខងារជាបុគ្គលិកផ្នែកលក់នៅក្នុងក្រុមហ៊ុន realestate.com.kh ប៉ុន្តែមុននឹងគាត់ឈានជើងមកដល់ថ្ងៃនេះគាត់ក៏ធ្លាប់បានធ្វើនៅ ណែទីផ្សារ មានបទពិសោធន៍ គាត់ក៏មានបទពិសោធន៍ច្រើន explore មុខងារច្រើនផងដែរ អញ្ចឹងបងជួយណែនាំខ្លួនទៅកាន់ទស្សនិកជនយើងតិចមក OK ណែនាំពីខ្លួនឯងនៅមិនសូវជាល្បីដើម្បីអ្នកគ្នាបានស្គាល់ខ្ញុំឈ្មោះដាលីនជាក់ស្ដែងខ្ញុំថ្ងៃខ្ញុំធ្វើការជាផ្នែកជាយ៉ាងផ្នែកប្រឹក្សាទៅលើផ្នែកចលនាទ្រព្យមិនមែនទៅលក់មួយជួលអីផ្សេងៗវិទ្យុគឺយើងផ្ដល់បានទាំងអស់អញ្ចឹងសប្តាហ៍ថ្ងៃគឺជាផ្នែកប្រឹក្សាយោបល់ទៅលើផ្នែកចលនាទ្រព្យហើយពីដើមឡើយខ្ញុំគឺជាអតីតនិស្សិតផ្នែកសំណង់ស៊ីវិលទេហើយក្រោយមកទៅក៏ចាប់ផ្ដើមបដូរមុខជំនាញមកក្នុងវិស័យទីផ្សារហើយក្រោយមកទៀតក៏ក្លាយទៅជាផ្នែកលក់នេះរាល់ថ្ងៃដែលយើងហៅថាជាទីប្រឹក្សាផ្នែកចលនាទ្រព្យ OK បង មុននឹងឈានមកដល់ជាបុគ្គលិកផ្នែកលក់ហ្នឹងក៏បងបានធ្វើមុខងារផ្សេងផ្សេងៗដូចជាកាលមុនបងធ្វើជា marketing manager ហើយបងបានផ្លាស់ប្ដូរបន្ទាប់ពីធ្វើបានប្រហែលឆ្នាំបងបានផ្លាស់ប្ដូរជា recruitment manager ឬក៏ហៅខ្មែរគេហៅថាម៉េច មួយខ្មែរហៅថាបើនិយាយទៅផ្នែកជ្រើសរើសបុគ្គលិក ហ្នឹងហើយ និយាយងាយយល់ជ្រើសរើសបុគ្គលិកហ្មងទៅព្រោះសារ recruit ហ្នឹងភាសាអង់គ្លេសគឺមានថាយើងស្វែងរកបុគ្គលិកឬក៏បុគ្គលឬក៏អ្នកណាម្នាក់ដែលមានសមត្ថភាពចូលក្នុងក្រុមហ៊ុន OK អញ្ចឹងមុននឹងឈានចូលវគ្គដែលពួកខ្ញុំសួរបងឯងពីដំណើរជីវិតក្នុងនាមជាបុគ្គលិកផ្នែកលក់នៅក្នុង realestate.com.kh ចង់ដឹងពីបទពិសោធន៍បងកាលបងធ្វើជា marketing manager ជាមួយនឹងធ្វើជា recruitment manager ផងដែរតើពេលហ្នឹងបើឯងចូលមកធ្វើជា marketing manager ភ្លាមឬក៏មិនដែរបទពិសោធន៍បងក្នុងពេលហ្នឹងមិនដែរចឹង OK បើនិយាយពីបទពិសោធន៍យើងធ្វើជា marketing manager ឬ recruitment manager ក៏ប៉ុន្តែពីរហ្នឹងគឺវាអត់ខុសគ្នាខ្លាំងទេគ្រាន់តែនៅលើ scope ការងារទំហំការងារហ្នឹងគឺវាខុសគ្នាបន្តិចបន្តួចទេប៉ុន្តែបើនិយាយពី space ការងារ process ការងារគឺដូចគ្នាបទពិសោធន៍របស់ខ្ញុំព្រោះដោយសារតែជា manager គឺយើងត្រូវមានរឿងច្រើនត្រូវធ្វើបើយើងជាបុគ្គលិកធម្មតាដែលយើងធ្វើការជាមួយមេយើងយើងស្រួលហើយយើងដឹងតែការងារយើងមួយប៉ុន្តែធ្វើជា manager គឺយើងត្រូវមាន3ផ្នែកធំៗទី1គឺយើងត្រូវworking ជាមួយនឹងគេហៅថា top management មួយនិយាយទៅថាមេធំៗនៅខាងលើមួយហើយយើងត្រូវមក work ជាមួយយើងធ្វើការជាមួយនឹងកូនក្រុមយើងទៀតហើយយើងជាអ្នកនៅកណ្ដាលអញ្ចឹងយើងដូចជាភ្នាក់ងារលក់យើងដូចគ្នាជាមួយភ្ញៀវជាមួយនឹងម្ចាស់ផ្ទះអញ្ចឹងយើងត្រូវយល់ពីស្ថានភាពការងារច្រើនហើយយើងត្រូវចេះបែងចែកយើងត្រូវចេះ allocate allocate ខ្មែរគេហៅរបៀបថាចេះចាប់ដាក់ចេះរៀបចំដើម្បីឲ្យការងារនោះវាទៅស្មើហើយរលូនហើយវាថា matching ភាសាខ្មែរហៅរបៀបថាឲ្យវា symmetry ជាមួយនឹងការងារក្រុមហ៊ុនដែលគេចង់បានហើយនឹងកូនក្រុមយើងដែលគាត់ធ្វើសម្រាប់ការងារទាំងអស់ តែពេលហ្នឹងបងគិតថាបងធ្វើឲ្យគេពិបាកជាងគេ សម្រាប់អូបើពិបាកជាងគេគឺក្នុងការរៀបចំហ្នឹងហើយរៀបចំធ្វើម៉េចឲ្យត្រូវជាមួយថ្នាក់លើហើយនឹងក្រុមរបស់យើងព្រោះដោយសារតែក្រុមរបស់យើងគឺអត់ឆ្លងជាមួយថ្នាក់លើទេគឺយើងចាក់នៅកណ្ដាលបើនិយាយចំយើងដូចជា manager បើយើងអ្នកអ្នកដែលធ្លាប់មើលបាល់ទាត់ឃើញហើយ manager នៅលើទីលានប្រកួតអ្នកមើលមើលឃើញផ្សេងគ្រូមើលឃើញផ្សេងកីឡាករមើលឃើញផ្សេងអញ្ចឹងគ្រូបង្វឹកនោះគាត់មានសម្ពាធធំមែនតើក្នុងការរៀបចំកូនក្រុមធ្វើម៉េចដើម្បីឲ្យគាត់លេងដើម្បីទទួលបានលទ្ធផលល្អហើយអ្នកមើលគាត់ដឹងឯងគាត់ដឹងអា tactic រៀបមិនត្រូវដាក់ឲ្យអ្នកណាលេងអីត្រូវឲ្យកីឡាករណាចូលអ្នកណាណាបំរុងអ្នកណាប្រយុទ្ធដូចគ្នាការងារអញ្ចឹងដូចគ្នាការងារធ្វើការគឺដូចគ្នាអញ្ចឹងយើងមានបុគ្គលិកគាត់ថាឥឡូវកូនក្រុមយើងមាន10នាក់អញ្ចឹង10នាក់នោះមានជំនាញផ្សេងគ្នាទាំងអស់ content creator content writing video editor graphic designer អីចឹងទៅអញ្ចឹងយើងដឹងពីសមត្ថភាពពួកគាត់ហើយយើងនឹងរៀបចំថាពួកគាត់អ្នកណាធ្វើអីធ្វើអីហើយយើង timeline យើងយើងរៀបចំទៅតាមហ្នឹងហើយខាងលើនោះគឺគេបើនិយាយទៅខាង top management ភាសាខ្មែរថាថ្នាក់លើថ្នាក់លើពេលខ្លះគេអត់ដឹងយើងធ្វើអីខាងក្រោមទេអញ្ចឹងយើងក្នុងនាមយើងជា manager គឺយើងធ្វើម៉េចដើម្បីឲ្យមានលទ្ធផលទៅខាងលើហើយយើងបញ្យល់ខាងលើថាកូនក្រុមយើងធ្វើអីអានេះគឺជាផលលំបាកមួយព្រោះអ្នកខាងលើគេដឹងមើលខាងក្រោមយើងធ្វើអីទេហើយអ្នកនៅខាងក្រោមក៏ដឹងតែខាងលើចង់បានអីដែរអញ្ចឹងយើងអ្នកនៅកណ្ដាលនេះគឺយើងវាមានសម្ពាធដែរយើងព្យាយាមធ្វើម៉េចដើម្បីសងខាងហ្នឹងគាត់អាចមើលឃើញ vision តែមួយគឺលទ្ធផលអានេះគឺជាការលំបាករបស់អ្នកងាប់ បងធ្វើក៏ច្រើនតែពេល period ហ្នឹងគឺបងរៀនបានអីគេច្រើនជាងគេ? អូយើងរៀនយើងរៀនបានច្រើនអឺដោយសារតែទី1យើងពីមុនយើងធ្វើជាបុគ្គលិកធម្មតាដូចគ្នាយើងតែងតែចាំពីមេយើងថា okay ដាលីនថ្ងៃសប្តាហ៍ហ្នឹងយើងមានថាប៉ុណ្ណេះ okay យើងមានថាប៉ុណ្ណេះត្រូវធ្វើប៉ុណ្ណេះវីដេអូប្រហែល content អីអីយើងយើងដឹងខ្លួនយើងយើងស្រួលហ្មងយើងចាំតែថាប៉ុន្តែនៅពេលដែលយើងក្លាយជា manager យើងត្រូវជាក្បាលម៉ាស៊ីនមួយក្នុងការស្វែងរកយុទ្ធសាស្ត្រវិធីសាស្ត្រផ្សេងៗទាំងអស់ដើម្បីធ្វើម៉េចឲ្យមានលទ្ធផលចូលមកក្នុងក្រុមហ៊ុនដូចគ្នាអញ្ចឹងមកយើងផ្នែកទីផ្សារនិយាយពីទីផ្សារមួយគោលដៅធំបំផុតរបស់ទីផ្សារគឺដើម្បីបានភ្ញៀវភាសាអង់គ្លេសហៅ lead គ្រប់ទីផ្សារហ្នឹងមិនថាវិស័យលក់ឡានលក់ចលនាទ្រព្យលក់លេលក់អីហ្នឹងគឺដើម្បីបានភ្ញៀវទៅឯងព្រោះយើងចង់បានភ្ញៀវដើម្បីយកមកដើម្បីឲ្យខាង sale គេ convert ដើម្បីទទួលបានលទ្ធផលដើម្បីលក់បានអញ្ចឹងយើងធ្វើរកទីផ្សារមិនក៏ដោយគឺដើម្បីឲ្យបានលទ្ធផលនេះគឺគឺអ្វីដែលយើង Okay បង ចុះពេលនៅ recruitment? Recruitment ដូចគ្នាគ្រាន់តែមួយយើងដើម្បីបានភ្ញៀវមួយទៀតយើងដើម្បីបានបុគ្គលិកអបើយើងពី recruitment ជាមួយ marketing គឺវាអត់ខុសគ្នាខ្លាំងដូចនិយាយមុននឹងអញ្ចឹងគ្រាន់តែថា recruitment យើងអាចនិយាយថាវាស្រួលជាងតិចដោយសារតែមួយយើងរកអ្នកទិញមួយទៀតយើងរកអ្នកមកធ្វើការហើយអ្នកធ្វើការនៅក្នុងស្រុកខ្មែរក្តីនៅក្នុងស្រុកគេក្តីគឺវាច្រើនគឺសម្បូរសម្បូរអ្នករកការងារធ្វើអញ្ចឹងអត់ពិបាកខ្លាំងទេ យើងធ្វើ content យើងធ្វើអីធម្មតាទៅយើងផុសទៅមានអ្នកសួរនាំហើយអញ្ចឹងយើងសួរគាត់ទៅបើសិនជាគាត់អាចមានលទ្ធភាពជាប់គេថានៅក្នុងវិស័យនៅក្នុងភាសា HR ហៅ short list បើគាត់ short ជាប់ short list ហ្នឹងយើងសុំគាត់ធ្វើ interview ជាមួយយើងអញ្ចឹងមានថាវាលឿនហើយវាងាយស្រួលជាងមួយយើងទៅសុំគេឲ្យទិញមួយទៀតគេសុំយើងមកចូលអញ្ចឹងវាខុសគ្នាអញ្ចឹង recruitment វាអាចស្រួលជាង Okay. ហ្នឹងហើយ yep តែបើនិយាយពីបទពិសោធន៍ហ្នឹងហើយ Sorry បង អត់ទេ តែនៅតែមានពេលខ្លះនៅតែ stress ចឹង នៅ stress ព្រោះនិយាយទៅការងារលើលោកនេះអត់មានការងារណាមួយដែលអត់ stress ទេព្រោះនិយាយត្រង់ទៅព្រោះដោយសារនេះចង់ឲ្យអ្នកមើលខ្ញុំជឿថាអ្នកមើលនេះមានបងបងខ្លះក៏អាយុច្រើនអ្នកខ្លះក៏គាត់នៅក្មេងដែរអញ្ចឹងអ្នកពេលដែលយើងមើលទៅការងារអ្នកគ្នាកុំ expect ថាមើលការធ្វើការងារណាដែលយើងស្រួលឬការងារណាដែលយើងលំបាកខ្លាំងក៏ប៉ុន្តែការងារនោះគឺប្រហែលៗគ្នាតែលើទំហំការងារយើងឯងដូចនិយាយមកអញ្ចឹងគឺពេលដែលយើងឧទាហរណ៍ថាកូនក្រុមយើងពេលដែលយើង stress ពីអីយើងត្រូវអាចដឹងពីគាត់ដូចគ្នាយើងអត់អាចឈរអប់ដៃមើលឬយើងអត់អាច ធ្វើឲ្យឲ្យបានទេជា manager គឺសំខាន់ដូចខ្ញុំនិយាយមុននឹងអញ្ចឹងជា manager នៅលើទីលានត្រូវដឹងទាំងអស់ពីកីឡាកររបស់ខ្លួនពីកូនក្រុមរបស់ខ្លួនតែអ្នកណាគាត់របួសអ្នកណាគាត់មានបញ្ហាអីយើងដូរដាក់អីយើងទៅតាមហ្នឹងហើយ manager អត់អាចអូកូនក្រុមរបួសហើយយើងធ្វើមិនដឹងឲ្យគាត់ធ្វើការទេអត់ការទេមិន manager ដូចគ្នាបើនិយាយទៅកូនក្រុមក៏ត្រូវដឹងពី manager ដែរពេលខ្លះយើងជួយគ្នាទៅវិញទៅមកដែរ ឥឡូវខ្ញុំសួរមួយទៀតបើឯងធ្លាប់ជា manager របស់ពួកខ្ញុំទាំងពីរនាក់ខ្ញុំមួយចាក់យ៉ាមួយណាពិបាកនិយាយគ្នាមួយជាង? បមួយយ៉ាងម្នាក់ អូជួយ អត់និយាយម្យ៉ាងម្នាក់ ជួយបកបកប្រែពាក្យហ្នឹងឲ្យ Okay ខ្ញុំ បង ស្ដាប់ យ៉ាងម្នាក់និយាយទៅចេះសារចេះក៏ពិតគ្នាសើអ្នកល្អទាំងអស់ខ្ញុំខ្ញុំនិយាយថាខ្ញុំមានសំណាងមួយដែរខ្ញុំមាន team ល្អល្អច្រើនខ្ញុំធ្វើការច្រើនឆ្នាំហើយហើយបើបើកវងចောက်តិចទៅខ្ញុំនៅ realestate.com ទៅនេះវា6ឆ្នាំជាងហើយបើយើងមើលតាមតាំងពីថ្ងៃយើងចូលរួមមួយ real estate មកហើយឆ្លងកាត់ច្រើនដែរហើយកូនក្រុមរបស់យើងដែលខ្ញុំបានជួបគឺសុទ្ធតែល្អល្អនិយាយត្រង់តាំងពីអ្នកដែលគាត់បានចេញពី real estate ទៅហើយអ្នកដែលបានចូលមកដូចគ្នា នឹងអ្នក បើចាក់យ៉ា ចិត្តចេញ គាត់ស្រួលនិយាយប៉ុន្តែគាត់ថាចាក់យ៉ាពេលខ្លះគាត់រៀងភាំងតែឥឡូវឃើញរៀងខនបាវច្រើនភាំងមែនតែជាពេលខ្លះយើងនិយាយទៅគាត់យើងត្រូវការពេលឲ្យគាត់ ផ្លែ វិលមកជុំសិនដូច loading មកជុំសិនតែយើងនិយាយមកតង់ទៀតតែអញ្ចឹងគាត់ដេញយើងអត់តន់ទេokay អូរ៉ាណែតគាត់ល្អតែរ៉ាណែតនិយាយគាត់តរហវិសាសទប់ឲ្យគាត់ពេលខ្លះគាត់មកវិញលឿនជាងយើង yeah អញ្ចឹងយើងវាមួយយ៉ាងម្នាក់ទេ មាត់លឿនជាងខួរក្បាល Yeah អញ្ចឹងយើងដូចយើងយើងត្រូវដឹងពី team យើងហើយ team យើងត្រូវដឹងពីមេយើងដូចគ្នាដែរដើម្បីថាមេយើងគាត់ចង់បានអីហើយមេយើងគាត់មានកន្លែងណាគាត់មានចំណុចខ្វះខាតគ្រប់គ្នាទាំងអស់មានចំណុចខ្វះខាតដូចគ្នាហ្នឹង ឥឡូវសួរពីបទពិសោធន៍ការពីធ្វើជា marketing manager ជាមួយនឹង recruitment manager ហើយបើ mention ថាបើហ៊ានពីសំណង់ស៊ីវិល ហ្នឹងហើយ ចេញមកធ្វើខាង marketing Marketing ខាងផ្សព្វផ្សាយ ផ្សព្វផ្សាយ ឡើងធ្វើជា marketing manager ហើយធ្វើជា recruitment manager ដល់ពេលឥឡូវ មក property consultant វិញ ហ្នឹងហើយធ្វើជាបុគ្គលិកផ្នែកលក់វិញ ហ្នឹងហើយរៀងត្រឡប់មកក្រោយវិញតិច ហ្នឹងហើយអញ្ចឹងជួយនិយាយពីដំណាក់ដំណាក់ហេតុអី អូ បានវា evolve មកដល់ចំណុចហ្នឹងអញ្ចឹងណា អូកន្លែងនេះគឺពិតល្អខ្ញុំចង់ចែករំលែកយូរហើយនិយាយទៅជាពិសេសទៅលើក្មេងជំនាន់ក្រោយអ្នកដែលទៅចាប់ផ្ដើមចប់ពីវិទ្យាល័យជាពិសេសចិត្តប្រឡងទី12នេះអញ្ចឹងវិទ្យាល័យពេលដែលគាត់ចប់ពីវិទ្យាល័យមកគាត់ដឹងតែគាត់ត្រូវរៀនអីអញ្ចឹងខ្ញុំអាចចាប់ webshop ទៅបានខ្ញុំកាប់ពិតទៅពេលដែលខ្ញុំចូលសាកលវិទ្យាល័យក្រោយចប់ទី12ខ្ញុំរៀនសំណង់ civil មែនប៉ុន្តែកាលហ្នឹងនិយាយត្រង់ទៅគឺកាលហ្នឹងដឹងខ្លួនអាចចង់រៀនអីទេគ្រួសារអ្នកលើកទឹកចិត្តហើយលឺមិត្តភ័ក្តិលឺអ្នកខ្លះគេនិយាយថាអូក្នុងវិស័យហ្នឹងជាវិស្វកររកលុយបាន មានតំណែងធំហើយរៀនទៅវាមានមុខមាត់ក្នុងសង្គមអីចឹងណាយើងថាអីម្យ៉ាងវា make sense ដែរគ្រួសារណែនាំហើយមិត្តភ័ក្តិក៏គេខ្លះក៏គេណែនាំអញ្ចឹងយើងទៅហើយយើងអត់ដឹងថាយើងស្រឡាញ់ប៉ុណ្ណឹងតែយើងទៅតាមគេអញ្ចឹងមួយទី2ក្នុងពេលហ្នឹងគឺយើងរៀង lose ខ្លួនឯងដែរយើងទៅចប់ទី12មកយើងយើងអត់ដឹងថាខ្លួនឯងត្រូវទៅណាត្រូវធ្វើអីបន្តទៀតអត់ដឹងហ្មងអត់ស្រឡាញ់ហើយអត់ដឹងខ្លួនឯងទៅណាទៀតអញ្ចឹងយើងក៏រៀនទៅរៀនរយៈពេលបាន3ឆ្នាំនៅក្នុងសំណង់ស៊ីវិលភាគច្រើនគេរៀនពី5ឆ្នាំឡើងទៅលើអត់ដល់ដុកទ័រប៉ុន្តែភាគច្រើនគឺ5ឆ្នាំសាកលវិទ្យាល័យនៅស្រុកខ្មែរយើងណាអញ្ចឹង5ឆ្នាំយើងបានបញ្ញាបត្រហើយផ្នែកវិស្វករសំណង់ស៊ីវិលប៉ុន្តែខ្ញុំរៀនអត់ចប់ទេខ្ញុំបានត្រឹម3ឆ្នាំខ្ញុំ drop off drop off ហ្នឹងគឺយើងឈប់រៀនហ្មងយើងឈប់រៀនប៉ុន្តែកំឡុងពេលដែលខ្ញុំកំពុងរៀនឆ្នាំទី3ឆ្នាំទី2ហ្នឹងក៏ខ្ញុំកំពុងធ្វើការឲ្យបរិយមួយដែរបរិយហ្នឹងគាត់មានឈ្មោះដែរនៅក្នុងស្រុកខ្មែរយើងហើយធ្វើបានដូចជា6ខែដូចថាទៅវាលំបាកពេកកន្លែងហ្នឹងណាកន្លែងហ្នឹងឯងដែលយើងធ្វើយើងដឹងថាអូការងារគឺមិនមែនសម្រាប់យើងទេដោយសារអីវាក្តៅវាហត់យើងត្រូវនិយាយទៅការងារដូចយើងធ្វើការជាមួយបងប្អូនកម្មករអញ្ចឹងឃើញគាត់ធ្វើការហាថ្ងៃលំបាកភ្លៀងលីសែតពេលខ្លះធ្លាក់ពីលើផ្ទះក៏មានពេលខ្លះរបួសនិយាយចំគឺការងារនេះគឺការងារប្រើកម្លាំងបាយហើយនិងកម្លាំងចិត្តច្រើនព្រោះសារយើងមិនគួរនឹង office យើង office យើងពេលខ្លះយើង stress ប៉ុន្តែយើងនៅក្នុងលំសិនជាតែកាលនោះអត់ទេនៅហាក្តៅហាភ្លៀងសឹងរាល់ថ្ងៃរាល់ម៉ោងហើយកាលហ្នឹងយើងធ្វើជា assistant engineer ទេអញ្ចឹងយើងមិនមែនទៅជា engineer ផ្ទាល់ទេព្រោះយើងនៅរៀនអញ្ចឹងគេឲ្យយើងជា assistant ក្រោយមកទៀតកន្លែងហ្នឹងជាកន្លែងដែលគិតថាខ្លួនឯងមិនមែនជារបស់យើងមិនថាការងារមិនជារបស់យើងជំនាញមិនមែនរបស់យើងអញ្ចឹងយើង drop ទាំងអស់លះបង់ទាំងអស់ទាំងការងារទាំងការសិក្សាពេលហ្នឹងជិះម៉ូតូទៅផ្ទះចេញការងារមកកាលនោះអូននៅឃើញជូរចត់ចេញពីបូរីមកឆ្ងាយជិះទៅផ្ទះទាំងអស់និយាយមួយប៉ាហ្មងនិយាយពេលហ្នឹងនិយាយចង់តង់ពេកទៅលើលាលងគាត់គាត់ទៀតថាខ្ញុំសុំឈប់ហើយសុំឈប់ទាំងរៀនទាំងធ្វើការពេលហ្នឹងបើនិយាយទៅគ្រួសារបងគាត់រៀង shock បន្តិចដែរគាត់រៀង shock ដែរប៉ុន្តែបង បាន បង 3ឆ្នាំអី ហ្នឹងហើយប៉ុន្តែបងដឹងថាពេលហ្នឹងប៉ាបងក៏គាត់យល់អារម្មណ៍បងដែរគាត់ឃើញសភាពបងក៏វារៀង down ខ្លាំងដែររៀងបាក់ខ្លាំងដែរអញ្ចឹងក៏គាត់ហើយក៏អរគុណពួកគាត់ដែរដែលពួកគាត់អត់មានពាក្យអីមកចាចាយើងវិញឬក៏វាយប្រហារយើងគាត់ក៏ព្រមមួយយើងហើយយើងក៏ថា feeling okay អញ្ចឹងពេលហ្នឹងហើយគឺយើង drop ប៉ុន្តែពេលហ្នឹងសន្យាមួយគ្រួសារមួយដែរអត់ដើរថយក្រោយនឹងទៅមុខទៀតប៉ុន្តែរកជំនាញណាផ្សេងរៀនបងកាយធ្វើចប់ពេលហ្នឹងមកធ្វើ graphic designer ស្រឡាញ់ graphic designer ព្រោះពីក្មេងគូចិត្តតុបតែងអញ្ចឹងទៅតបមកធ្វើ graphic designer បានមួយឆ្នាំពីរឆ្នាំយើងចូលមានការងារថ្មីគេឲ្យការងារធ្វើកាលហ្នឹង appreciate ក្រុមហ៊ុនមួយដែរខ្ញុំបាច់ចេញឈ្មោះទេព្រោះនេះក្នុងចូលមួយ LinkedIn ទៅគាត់ឲ្យការងារយើងតែយើងអត់មានបទពិសោធន៍សោះអរគុណគាត់ឡើងនឹងមួយដែរយើងមានបទពិសោធន៍យើងគ្រាន់តែរៀនពេលហ្នឹងចប់ពីសាកលវិទ្យាល័យមកយើងមិនចប់ទេឈប់ពីហ្នឹងមកយើងរៀនវិទ្យាស្ថានវិទ្យាស្ថានហ្នឹងយើងរៀនតែ3ខែណាមួយយើងមានគ្រឹះស្រាប់ graphic design នេះយើងមានគ្រឹះស្រាប់យើងរៀន3ខែយើងចេះយើងចេញការងារធ្វើធ្វើការងារធ្វើការងារធ្វើគេឲ្យការងារធ្វើក្រោយមកទៀតចាប់ចាប់ដើមស្រឡាញ់វិស័យមួយទៀតគឺ media ថតអីហ្នឹងចូលចិត្តថតអីដូចគ្នាព្រោះពីក្មេងចូលចិត្តរបៀប cinematic បែប movie បែបដូចបងកាមេរ៉ាមែនហ្នឹងណាវាថា cinematic ហ្នឹងណាក៏ទៅរៀនអាហ្នឹងមួយទៀតតែទៅរៀនហ្នឹងគឺរៀនតាមណាឯងដឹងអត់ទីមើល YouTube ញ៉ែអូដឹងច្បាស់ណាធីមខ្ញុំដឹងច្បាស់គេហ៎រៀនតាម YouTube អ្នកគ្នាអត់មានទៅរៀនសាលាណាធំទេព្រោះកាលហ្នឹងអត់លុយដែរនិយាយត្រង់ព្រោះយើងធ្វើការងារប្រាក់ខែមកល្មមនឹងមួយចាយហ្នឹងអញ្ចឹងទៅរៀនពី YouTube រៀនពី online មើលពីបងបងសិស្សបងព្យាយាមមើលវីដេអូណា inspire យើងទៅយើងរៀនចេះលឿនចាប់ដើមចេះចាប់ដើមបានមាន skill មាន graphic design មាន media ក្រោយមកទៀតចាប់មួយទៀត digital marketing ពេលហ្នឹងចាប់ digital marketing នេះគឺរៀនពី digital marketing ថាតើនៅក្នុងសង្គមយើងថ្ងៃគេដើរដល់ណាព្រោះដោយសារជំនាន់ហ្នឹងគឺ digital marketing ចាប់ដើមបុកឯក្នុងចាំចាំចន្លោះពី2018 19នេះហ្នឹងគឺមកបុក digital marketing ខ្លាំងមែនទែន ហ្នឹងហើយ ជំនាន់ហ្នឹងគឺសង្កថាគេទិញ online សឹងគ្រប់កន្លែងហើយអញ្ចឹងមកដល់ថ្ងៃនេះវាតែខ្លាំងទៅទៀតអញ្ចឹង digital marketing វាជាទីផ្សារមួយដែលចាំបាច់បំផុតនៅក្នុងសម័យកាលនេះអញ្ចឹងក៏រៀនអានឹងបន្តទៀតមករៀនបានហើយហើយហើយធ្វើការមួយក្រុមហ៊ុន real estate នេះ ដំបូងមុនចូល real estate នៅខាង developer ដែរ condo developer មួយដែរនៅខាងសែនសុខ okay បង ហើយក៏មក real estate ហើយពេលហ្នឹងគឺពេល COVID ទៀតតដាបទៅដួសមែនតើតដាបដួសស្អីការងារវាវាតិចហើយជំនាន់ហ្នឹងគឺកាត់ប្រាក់ខែ អឺ អ្នកដែលធ្វើការជំនាន់ហ្នឹងដឹងហើយគឺលំបាកហើយក្នុងសេដ្ឋកិច្ចមួយហ្នឹងគឺលំបាកខ្លាំងเลยស្អីគ្រួសារយើងក៏យ៉ាប់ក្រុមហ៊ុនខ្លះគេដកបុគ្គលិកបុគ្គលខ្លះគេបិទដែរអញ្ចឹងយើងបានការងារចាប់ទុកថាយើងសំណាងមួយហើយចាំបានការងារនៅ real estate real estate ក៏ផ្ដល់ឱកាសឲ្យយើងក៏ធ្វើមួយគាត់ទៅហើយយើងគេកាត់ប្រាក់ខែដូចគេដូចឯងអញ្ចឹងទៅប៉ុន្តែយើងនៅស្រុកយើងនៅបានតស៊ូរហូតដល់សប្តាហ៍អញ្ចឹងហើយក្រុមហ៊ុនក៏គាត់ផែគាត់ឃើញថាអូបុគ្គលនេះគាត់នៅជាមួយយើងបានយូរហើយគាត់តស៊ូមួយយើងគាត់ compromise តាំងពីជំនាន់ការលំបាកជំនាន់ហ្នឹង real estate បើនិយាយទៅយើងបុគ្គលិកច្រើនប៉ុន្តែសារជំនាន់ហ្នឹងមានអ្នកខ្លះធ្វើការពីផ្ទះអ្នកខ្លះទៅក៏គាត់ចេញខ្លួនគាត់ហ្មងដោយសារអីដោយសារធម្មតាពេលក្រុមហ៊ុនយើងកាត់ប្រាក់ខែគ្នាក៏លំបាកដែរអញ្ចឹងគ្នាក៏ត្រូវរកអីបន្ថែមថ្មីអញ្ចឹងអ្នកខ្លះក៏ចេញរកស៊ីអីថែមតិចតួចអញ្ចឹងទៅអញ្ចឹងបុគ្គលិកវានៅស្ទើរហើយយើងក៏ចាប់ផ្ដើមធ្វើការងារយើងច្រើនជាងមុនតែវាមិនមែនច្រើន over ដោយសារការហ្នឹងនិយាយទៅក្នុងក្នុងពេញក្នុងស្រុកខ្មែរគឺការងារចាប់ផ្ដើមធ្លាក់ដោយសារមនុស្សនៅផ្ទះទៅគ្រប់គ្នា រួចផុតពី COVID មកក្រុមហ៊ុនចាប់ផ្ដើមសាងសក្តារថ្មីគឺគាត់ចាប់ផ្ដើមពង្រីកដូច real estate ផាជាបើគ្នាចូលសិក្សាពី real estate បន្ថែមឥឡូវយើងមានសាខាច្រើនមែនទែននៅសៀមរាបនៅភ្នំពេញភ្នំពេញមានបឹងស្នោទៀតហើយឥឡូវកំពុងបរិចទៅកំពង់សោមមួយទៀតអញ្ចឹងយើងមានសាខាច្រើនអញ្ចឹងវាកាន់តែធំបុគ្គលិកសឹងថាលើសពី100នាក់ឥឡូវហ្នឹងណាហើយមកដល់សប្តាហ៍ថ្ងៃនេះយើងក៏អូយមិញភ្លេចនិយាយពាក់ព័ន្ធមួយជា marketing manager និង recruitment manager ពេលហ្នឹងគឺ CEO ក៏ផ្ដល់ឱកាសឲ្យយើងម្ដងទៀតគាត់ថាឃើញសមត្ថភាពយើងគាត់ឲ្យយើងថាអូអ្នកអ៊ីសាក់ try ធ្វើជា marketing manager មើលគាត់ថាគាត់ឃើញយើងមានសមត្ថភាពដែរហើយយើងមាន skill ច្រើនដែរនៅក្នុងវិស័យនឹងស្រាប់អញ្ចឹងគាត់ធ្វើទៅវារៀងមានលទ្ធផលល្អដែរប៉ុន្តែក៏មានឧបសគ្គច្រើនដែរមិនមែនអត់ទេនិយាយត្រង់អញ្ចឹងវាជា challenge មួយដែលយើងបានជួបប៉ុន្តែវាបាននៅមេរៀនវិញច្រើនព្រោះសួរការលំបាកមាននេះមានតែលទ្ធផលក៏មានវិញបានច្រើនដែរហើយក្រោយមកទៀតហេតុអីបានសម្រេចចិត្តមក property consultant ព្រោះដោយសារតែទី1អឺយើងឃើញថាក្នុងវិស័យនេះវាក៏ជាវិស័យមួយដែលយើងអាចរកប្រាក់ចំណូលថែមបានដែរព្រោះជា property consultant យើងរកបានថែមពីលើកម្រៃជើងសារអានេះជារឿងធម្មតានៅលើសកលលោកនៅអាមេរិកក៏គេបានពីកម្រៃជើងសារនៅណាគេបានពីកម្រៃជើងសារដែរអញ្ចឹងបើសិនយើងខំប្រឹងយើងជួយភ្ញៀវយើងបានសម្រេចយើងយើងបានកម្រៃជើងសារទី2ទៅលើបទពិសោធន៍យើងមានស្រាប់ក្នុង real estate ច្រើនឆ្នាំហើយ6 7ឆ្នាំហើយអញ្ចឹងយើងគួរតែអាចផ្លាស់ប្ដូរបានយើងផ្លាស់ប្ដូរប៉ុន្តែមិនថាបោះចោល marketing ថ្ងៃ marketing ដែរគាត់ថាធ្វើខ្លួនឯងច្រើនខ្ញុំមាន channel ខ្លួនឯងច្រើនដែរអត់តផាយនេះចង់អូអាចដាក់ Cambodia Dalin Property Cambodia ឃើញហើយក្នុង channel អីក៏មានដែរ TikTok YouTube អីមកថ្ងៃទៀត okay អញ្ចឹងឲ្យនិយាយយ៉ាងច្រើនតិចឲ្យឲ្យគ្នាយើងបន្តវិញ មុនពេលដែលបងផ្លាស់ប្ដូរពី recruitment manager មកធ្វើជា property consultant ហ្នឹងក៏បងបានជប់សម្រាករយៈពេលមួយខែដែរត្រូវអត់ ហ្នឹងហើយសម្រាប់មួយខែ ពេលហ្នឹងដូចជាការ set back ខ្លួនឯងរបៀបថា maybe បង feel ថា okay ធ្វើការរាប់ឆ្នាំអីអត់ដែលមានពេលសម្រាប់ខ្លួនឯងទេអញ្ចឹងពេលហ្នឹង for your information គាត់បានដាក់ពាក្យឈប់រយៈពេលមួយខែ នេះមួយខែសម្រាប់ សម្រាប់មួយខែដើម្បីទៅដើរលេងទៅ relax ទៅ set back ចុះអាពេលមួយខែហ្នឹង បងបានហ៊ានពីអី បានបានរៀនពីអី realize អីខ្លះអីចឹងណា ក៏ពិតកន្លែងនេះល្អអ្នកគ្នាមិនថាអ្នកធ្វើការឬអ្នករកស៊ីទេរាល់ថ្ងៃយើងមិននៅក្នុងសង្គមមួយនេះគឺយើង burn out ខ្លាំងព្រោះដោយសារតែវាប្រកួតប្រជែងខ្លាំងឥឡូវប្រកួតប្រជែងច្រើនមែនតើអញ្ចឹងយើងប្រើប្រាស់កម្លាំងចិត្តកម្លាំងកាយយើងខ្លាំងលើសមុន2ទៅ3ដងអញ្ចឹងណាហើយពេលដែលខ្ញុំផ្លាស់ប្ដូរ career មុខតំណែងណាពេលហ្នឹងគឺក៏ពិតទៅអត់ចង់ឈប់ប្រហែលទេប៉ុន្តែដោយសារថាអូបង HR ហើយថ្នាក់លើក៏គាត់ថាអូលើកទឹកចិត្តយើងដែរថាឲ្យយើងសម្រាកសិនទៅដើម្បីយើងទៅ reflect ខ្លួនឯងព្រោះយើងផ្លាស់ប្ដូរតំណែងវាមិនមែនដូចយើងតឡើងទេនេះយើងដូចត្រឡប់មកគេថាតំណែងមួយផ្សេងទៀតដាច់ផឹងហ្មងពី marketing manager មកពី property consultant ធម្មតាអញ្ចឹងយើងសម្រាកទៅមួយខែនេះយើងអាច take a break ទៅយើងអាចរៀនអីហើយណាមួយយើងឲ្យយើង clear mindset យើងអស់ផងថាយើងលែងមានជាប់មកនោះហើយយើងមកថ្មីយើងនឹង focus ទៅលើ career ថ្មីរបស់យើងអញ្ចឹងយើងអាចពេលហ្នឹងខ្ញុំមើលខ្ញុំនិយាយ clear ពេលហ្នឹងខ្ញុំដូចជាបានទៅសៀមរាប4 5ថ្ងៃrelax នៅផ្ទះខ្លះទៅក្រៅខ្លះហើយ learn បាន something new ដែរដូចជាចេញបានជួបមនុស្សទាំងបីខ្លះពេលហ្នឹងចង់រៀនភ្លេងទៀតរៀនហ្គីតារៀនអីដែរប៉ុន្តែ hesitate ពេលខ្លះមនុស្សយើងក៏អល់ឯងនេះ ឈប់ឈប់តែមួយខែណារៀនហ្គីតាទៀត អូរៀនប៉ុន្តែដែលថាអាពាក្យរលតថ្ងៃតបានរៀននេះអញ្ចឹងអឺ ប៉ុន្តែយើងយើងយើងមានពេលមួយសម្រាប់ខ្លួនឯងយើងពេលមួយសម្រាប់ខ្លួនឯងដែលយើង reflect ខ្លួនឯងបានមកវិញយើងបើយើងចំដូចយើងសម្រាកពីអឺសង្គ្រាមអញ្ចឹងណានិយាយងាយយល់ដូចសម្រាប់សង្គ្រាមពេលសង្គ្រាមចប់យើងមានអារម្មណ៍ថាយើងរួចផុតពីអីមួយ ដូចរៀនទី12គេវ៉ាកង Yeah, របៀបចឹងហ្នឹងឯងអាហ្នឹងយើងនិយាយយល់ បាកងមួយខែ វាបាកងមួយខែអញ្ចឹងណាអាហ្នឹងវាឡើយហ្នឹងដូចយើងរៀនចប់បើនិយាយទៅអារម្មណ៍ដូចពេលយើងប្រឡងចប់និយាយងាយយល់ចេះយើងចប់យើងមានអារម្មណ៍ថាដូចមានបន្ទុកមួយធ្លាក់ពីស្មាអស់ចឹងអញ្ចឹងយើងអាពេលកំឡុងពេលហ្នឹងយើង release ខ្លួនឯងទៅកុំតអាចគិតអាពេលមុខដូចពាក្យ clear មួយខ្ញុំចាំបានគេថា today is the present, right, and tomorrow is a mystery. អញ្ចឹងថ្ងៃហ្នឹងគឺជា present របស់យើងហើយគឺជាអតីតជាបច្ចុប្បន្នកាលហើយហើយថ្ងៃស្អែកគឺយើងអត់ដឹងថាមានការឡើងទៀតទេអញ្ចឹង enjoy អាពេលវេលាយើងសិនទៅ អឺបងរៀន3ឆ្នាំបងសម្រេចចិត្ត drop out បន្ទាប់មកបងធ្វើដល់ទៅ marketing manager recruitment manager បន្ទាប់មកបងក៏សម្រេចចិត្តថាធ្វើ career switch មក ហ្នឹងហើយ ខាង property consultant អញ្ចឹងឃើញថាបងក្លាហានក្នុងការចាប់ផ្ដើមឬក៏អឺ how to say ចាប់យកអីដែលបងស្រឡាញ់អញ្ចឹងណា ហ្នឹងហើយ អញ្ចឹងប៉ុន្តែអឺចុះបើសិនជាមានអ្នកគេចង់ធ្វើដូចបងប៉ុន្តែគេគិតថាហួសពេលហើយ អត់ហ៊ានចាប់ផ្ដើមម្ដងទៀតទេដោយសារដើរមកឆ្ងាយឯងអាហ្នឹងបងគិតមិនដែរ អឺខ្ញុំហ៊ាននិយាយថាលើលោកនេះអត់មានអីហួសពេលទេក៏ពិតពីមុនកាលខ្ញុំនៅក្មេងក៏ខ្ញុំគិតចឹងដូចដូចរីយ៉ាផាន់ស៊ូចឹងគាត់ថាខ្លាចហួសពេលខ្លាចគេទៅមុនខ្លាចដើរយឺតជាងគេតែកន្លែងហ្នឹងគឺអ្នកនេះកុំយកមកគិតឲ្យសរសើរអីអឺមនុស្សមានពេលវេលាដូចគ្នា24ម៉ោងដូចគ្នាទាំងអស់អញ្ចឹងអាកន្លែងហ្នឹងគឺមនុស្សមានពេលវេលាស្ម័គ្រប្រើដូចគ្នាហើយពេលដែលយើងគិតថាយើងហួសពេលយើងធ្វើអីក៏ចាញ់គេដែរយើងគិតតែនៅប្រទេសជប៉ុន មនុស្សចាស់ពេលដែលគាត់ចូលអត្រែហើយក៏គាត់ទៅរកការងារធ្វើទៀតដែរមិនមែនគាត់ខ្លាចអត់មានលុយទេប៉ុន្តែគាត់ដែរគិតថាខ្លួនគាត់ហួសពេលទេអាយុ30 40 50ក៏នៅតែរៀនវិញបានដូចគ្នារកការងារផ្សេងធ្វើបានដូចគ្នាអញ្ចឹងអាការហួសពេលនេះវាគ្រាន់តែជា mindset មួយដែលធ្វើឲ្យយើងអត់ទៅមុខបានទេអញ្ចឹងឧទាហរណ៍ថាដូចបងអញ្ចឹងបងកាលនៅរៀនបងគិតជាងគ្នាពួកម៉ាក់គេទៅអស់ហើយអឺគេទៅដល់ណាដល់នេះឲ្យគេរៀនចប់ឡើងហើយឯងចប់ឆ្នាំទី3បើទៅរៀនសាកលថាឡើងវិញវាខាត4 5ឆ្នាំទៀតអញ្ចឹងគិតថា អត់ខ្លាចខាតពេលទេរកការងារធ្វើបដ ாய் ហើយរកវិធីសាស្ត្រណារៀនបន្ថែមអញ្ចឹងក្នុងពេលហ្នឹងគឺយើងបានទាំងពីរហើយយើងខំប្រឹងបើយើងសិនណាយើងខ្លាចកន្លែងអង្គុយខាតខាតពេលអត់កើតហើយជាដូចពិសេសដូចគ្នាបងបងប្អូនណែគាត់កំពុងរៀនណាគាត់រៀនសកលមួយហើយគាត់ថាគាត់អត់ត្រូវគាត់អាចផ្លាស់ប្ដូរបានអត់ហួសពេលទេអាយុគ្រាន់តែតួលេខទេសំខាន់គឺការរៀបចំជីវិតរបស់យើងខ្លួនឯងហ្នឹងហើយអញ្ចឹងអានេះដូចនិយាយលេងថាអាយុ40នៅយកប្រពន្ធបានអត់អីទេ ចុះឥឡូវបងអាយុប៉ុន្មាន អេទុំក្បាល30ទេទុំចូល30ទេនិយាយទៅវាអត់តន់ហួសពេលទេ វាจะដល់ពេល ប៉ុន្តែខ្លះគេគិតអញ្ចឹងមែនអ្នកខ្លះគេគិតខ្ញុំអាយុច្រើនហើយខ្ញុំ30ខ្ញុំ40ខ្ញុំឥឡូវខ្ញុំអត់ខ្វល់និយាយថាអត់ខ្វល់ស្អីដរាបឲ្យយើងនៅមានជីវិតមានដង្ហើមមានអឺកាយគេថាមានគេថានេះអាដងខ្លួនយើងនៅដើរទាំង យើងនៅតែយកប្រពន្ធបាន នេះអាចយកពុនបានអត់ទេមែនគឺកន្លែងហ្នឹងគឺអញ្ចឹងមែនខ្លះតែចេះខ្លះពាក្យចាស់មួយច្រើនគាត់និយាយថាថ្ងៃត្រូវធ្វើអីធ្វើហើយទៅកុំឲ្យដល់ចាស់ដេកលើក្រែតឬក៏អាមាត់នេះតែពីរលេងការស្ដាយក្រោយត្រូវអីចឹងគាត់ថានិយាយចឹងណាក៏ប៉ុន្តែហ្នឹងគឺមានន័យអញ្ចឹងមែនមានថាអត់មានត្រូវខាតពេលទេដរាបណានៅមានដង្ហើមនៅមានកម្លាំងធ្វើបានធ្វើទៅរៀនបានរៀនទៅជិះដូចបងនិយាយវិញថាបងចង់រៀនភ្លេងបងនឹងទៅរករៀនបាននឹងទៅរករៀនបាន ចង់លេងគេលេងហ្គីតា ក៏មកជួយចិត្ត piano ជួយចិត្តសុទ្ធតែរបស់ថ្លៃ yeah ជួយចិត្តបោះថ្លៃព្រោះថ្លៃហ្នឹងมันធ្វើឲ្យយើងវាបាក់ទៅមុខព្រោះឆែកដែរ piano មួយបើល្អយើងមិនទិញអក់ណាទិញ piano ដែលមានពពួក electronic piano ហ្នឹងក៏ខ្ទង់5 600ដុល្លារដែរដែរដែលវាគុណភាពសមរម្យដែលយើងប្រើហើយយើងត្រូវរៀនទៀតអញ្ចឹងរៀនក៏ចំណាយ300 200ដុល្លារក្នុង2 3ខែដែរ តែបាត់ start ជាមួយអកទៅលេងឲ្យទៅ ហ្នឹងហើយ ចេះឲ្យ បង ទៅលេងអកកដង បានតែតែនោះតបងដូរ career មកតង់ទៀតតដូរ career ពីបានទីសាទៅអាហ្នឹងអាចដែរអ្នកគ្នាទៅនិយាយមិញហ្នឹងណាអនាគតមើលឃើញទេដោយសារតែអឺមនុស្សយើងពេលខ្លះតតែជួបរបស់មួយទៀតបានឃើញរបស់ថ្មីមួយទៀត របស់ពិត របស់ពិតនេះ yeah. ពី property consultant ទៅអ្នកលេងអកដង Yeah. អីអាចដែរយើងមើលឃើញណាមើលឃើញ Yeah. Stay tuned. Stay tuned. Stay tuned ដាលីនអកកដង Okay. ឥឡូវសួរចេះវិញឥឡូវសួរសួរ សួរហូតវិញ សួរគ្នាយើងវិញតែគិតថាខ្លួនឯងអឺស្ដាយក្រោយទៅលើអីមួយអត់ ធ្លាប់តាធ្លាប់សួរខ្លួនឯងថាចុះបើពេលហ្នឹងធ្វើអញ្ចេះឬចុះបើពេលហ្នឹងនិយាយអញ្ចេះអីអញ្ចឹងទៅ អូ អញ្ចឹងពាក់ព័ន្ធមួយការសិក្សាវិញការពីពីការនៅរៀនរៀននេះគេរៀនរៀននេះគេ ខ្ញុំខាងអឺអឺអក្សរសាស្ត្រអង់គ្លេស សរសអង់គ្លេស តើឥឡូវធ្វើអីគេ content creator Yeah ឃើញហ៎គាត់រៀង matching គាត់ក៏ពិតពីរនឹងនៅក្នុង circle តែមួយវាអត់អីទេកុំឲ្យតែគាត់អូថាគាត់ទៅរៀនពេទ្យរៀនពេទ្យហើយមកធ្វើ content creator អាហ្នឹងមិនរៀងឆ្ងាយជាង អេ តិច តែ career path មួយមួយយើងអាចមើល យេ ដឹង មើលឃើញអញ្ចឹងមិនថាខ្ញុំមើលអត់ឃើញទេ ឧទាហរណ៍ខ្ញុំរៀនពេទ្យ7ឆ្នាំឯងខ្ញុំអត់ស្រឡាញ់ទេខ្ញុំ មានណា ធ្វើ មាន DJ វិញ មានមិត្តភ័ក្តិមានបងប្អូនមានអ្នកស្គាល់ច្រើនរាប់អានគ្នាអ្នកខ្លះគាត់រៀនពេទ្យខ្ញុំឃើញនិយាយទៅ podcast បើគាត់ស្ដាប់ដល់ហ្នឹងគាត់ដឹងហើយដឹងគ្នាខ្ញុំគាត់ជា doctor ហើយថ្ងៃហ្នឹងគាត់មិនគាត់ឈប់ធ្វើ doctor មិនគាត់ថាដកខាងងារមកមើលគ្រួសារហើយគាត់រកស៊ីអីផ្សេងញ៉េហើយអនាគតក៏គាត់ចង់មានធ្វើអីផ្សេងខ្លះដែរអញ្ចឹងឃើញឃើញប៉ុន្តែគេគាត់ស្ដាយក្រោយឯងព្រោះគាត់បានឆ្លងកាត់ហើយគាត់មានជំនាញមួយដែលល្អហើយនៅតែមានសមត្ថភាពអញ្ចឹងចិត្តអាណែតមករៀនអីគេ អឺ លើតែរៀនលើសពី2សកលទៀត បី រៀន បី អេពីរពីររៀនតំណតំណងអន្តរជាតិហើយជាមួយនឹងសេដ្ឋកិច្ច digital focus ទៅលើអឺទីក្រុងវៃឆ្លាត អឺ urbanize ហ៎ អឺ smart city Smart planning City management តែ ឥឡូវធ្វើជា content writer ជា content writer តែតែវា link គ្នាដែរណា link គ្នាណាព្រោះថាជា content writer អ្នកគ្នានេះខ្ញុំចែកបទពិសោធន៍តិចត្រូវការមានចំណេះដឹងទូលំទូលាយមែនតើអានច្រើនមើលច្រើនដឹងច្រើនមិនតែមិនដឹងរឿងគេទេដឹងរឿងណាដែលមានប្រយោជន៍នេះយេយេ តែប៉ុតខ្ញុំស្ដាយតើខ្ញុំខ្ញុំពេលហ្នឹងអឺប្រហែលជាអត់បាន realize ខ្លួនឯងថាខ្លួនឯងចូលចិត្តអីចឹងណា ហ្នឹងហើយ តាមពិតបើសិនជាខ្ញុំគិតថាបើសិនជាពេលហ្នឹងខ្ញុំបានចាប់យកអាជំនាញរៀនហ្នឹងខាង journalism ខាងកាសែតអាហ្នឹង ជាជាអ្វីដែលចូលចិត្ត ហ្នឹងហើយជាអ្វីដែលខ្ញុំចូលចិត្តឥឡូវហ្នឹងហើយខ្ញុំតាមពិតខ្ញុំចង់រៀនថែមទៀតប៉ុន្តែលើកមុនធ្លាប់ apply ទៅអឺខាងកាសែតមួយគាត់មានបើក course ចឹងណា and បានជាប់ short list ហើយប៉ុន្តែដោយសារតែវាប៉ះពាល់ជាមួយនឹងម៉ោងធ្វើការរបស់យើងអញ្ចឹងយើងអត់បានទៅ តែបើសិនជាមានឱកាសក្រោយអាចរៀនជា short course របៀបថាប្រហែលខែប្រហែលអីចឹងដោយសារតែអាជំនាញ journalism ហ្នឹងនៅស្រុកខ្មែរវាអត់ទាន់ទូលំទូលាយវាមានបើសិនជាយើងចង់រៀនមានតែរៀន4ឆ្នាំអញ្ចឹងទេយើងរៀន short course អញ្ចឹងទេអាចរៀនតាម course online បានប៉ុន្តែខ្ញុំអត់ចង់រៀនជា course online ទេចង់ទៅរៀននៅខាងក្រៅដើម្បីទទួលបានអា practical experience ហ្នឹងហ្មង Okay, good តា good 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 sharing អឺយេក៏ពិតគ្នាយើងសុទ្ធតែអ្នកមានបទពិសោធន៍ហើយនិងអ្នកមានសមត្ថភាពល្អៗមែនដែរហើយ podcast នេះដូចនិយាយហ្នឹងគឺយើងធ្វើឡើងគឺមិនមែនដើម្បីចេះតែនិយាយទេគឺយើងដើម្បីចែកបទពិសោធន៍ទៅអ្នកមើលទាំងអស់គ្នាជាពិសេសមនុស្សជំនាន់ក្រោយបងប្អូនជំនាន់ក្រោយអឺព្រោះសារ podcast យើងឥឡូវមានច្រើនហើយនៅលើ online យើង podcast អីក៏មានដែរ podcast បាល់ podcast និយាយពីសេដ្ឋកិច្ចគេនិយាយពីរឿងទូទៅគឺមានទាំងអស់អញ្ចឹងយើងធ្វើ podcast នេះមួយគឺផ្ដោតទៅលើអឺជំនាញបទពិសោធន៍ការងារគោលដៅជីវិតហើយនឹងការចែករំលែកពីរឿងរ៉ាវផ្សេងៗពីពីនៅក្នុងជុំវិញសង្គមយើងមក Okay អញ្ចឹងបងបាន share ច្រើនហើយពីដំណើរជីវិត career path របស់បងអញ្ចឹងជាចុងក្រោយបងមានអីផ្ដាំផ្ញើទៅទស្សនិកជន អឺបើយើងពីបើយើងផ្ដាំផ្ញើมันមានអីច្រើនទេគ្រាន់តែថានៅក្នុងជីវិតរបស់យើងដូចយើងមាន3ធំធំទី1គឺចំណេះដឹងរបស់យើងទី2បទពិសោធន៍ទី3សីលធម៌និងគុណធម៌របស់យើងអញ្ចឹងបើសិនជាយើងមាន3ហ្នឹងយើងទៅណាក៏យើងអាចរស់បានស្រួលដែរព្រោះស្អីទី1យើងមានចំណេះដឹងចំណេះវិជ្ជាគ្រប់គ្រាន់ទី2បទពិសោធន៍បទពិសោធន៍នៅពេលដែលនៅក្នុងសង្គមដែលលំបាកឧទាហរណ៍ឥឡូវក្នុងសេដ្ឋកិច្ចនេះការងារវាជាអៀត okay សេដ្ឋកិច្ចវាពិបាកអឺលើពិភពលោកមានបញ្ហាច្រើនមែនប៉ុន្តែបើសិនយើងមានសមត្ថភាពយើងអត់ពិបាកក្នុងការរស់នៅទេយើងទៅណាក៏វាមានចាំទទួលយើងដែរជាពិសេសគឺការងារត្រូវទេដូចឥឡូវបងមានជំនាញមួយបងនិយាយថាបើបងថ្ងៃចុងក្រោយបើអត់មានអីសោះក៏បងនៅមានជំនាញខ្លះធ្វើបានដែរជំនាញកាត់តវីដេអូ design digital marketing អីផ្សេងៗទៀតបានដែរចេះនិយាយភាសាអង់គ្លេសបានខ្លះដែរអញ្ចឹងក៏យើងនៅតែមានឱកាសរស់បន្តដែរហើយសីលធម៌ហើយនិងគុណធម៌គឺយើងត្រូវតែមានក្នុងសង្គមយើងថ្ងៃគឺខ្ញុំឃើញថាខ្ញុំនិយាយត្រង់ខ្ញុំឃើញក្នុងសង្គមយើងថ្ងៃចាប់ដើមវល់វក់ច្រើនជាមួយសីលធម៌និងគុណធម៌នេះស្អីមនុស្សចាប់ដើមរស់នៅក្នុងរបត់មួយដែលឃើញថាអ្នកផ្សេងល្អជាងអ្នកនោះល្អជាងអូអ្នកនេះជិះឡាននេះចេះវាមិនថាដូចចាប់ផ្ដើមវាឡើងទៅជាសង្គមមនុស្សវាជាសង្គមមួយ challenge គ្នាទៅលើអស់ចឹងអញ្ចឹងយើងមានសីលធម៌គ្រប់គ្នាទៅវិញទៅមកចេះដឹងចាស់ទុំចេះដឹងពីអីត្រូវឬខុសអីចឹងទៅហើយគុណធម៌យើងត្រូវមានដូចគ្នាពេលយើងចេះហើយយើងនេះហើយយើងក៏ត្រូវតែយោគយល់គ្នាទៅវិញទៅមកដែរយើងត្រូវចេះចែករំលែកយើងដូចខ្ញុំមួយខ្ញុំនិយាយត្រង់បើសិនជាខ្ញុំចេះមួយក៏ដែរលែ team ខ្ញុំមិនក៏ខ្ញុំ ចែកពួកគាត់រៀនរៀនគាត់បន្ថែមអាហ្នឹងណាហើយខំរៀនខ្លួនឯងបន្ថែមដែរដើម្បីយកចែកតគ្នាអាហ្នឹងគឺជាអ្វីដែលខ្ញុំគាត់ជាប់អញ្ចឹងវាយើងមាន3ហ្នឹងគឺល្អមែនទែនក្នុងការដែលយើងរស់នៅក្នុងសង្គម តិចតិចយើងចេះលេងអកដែរអញ្ចឹង និយាយទៅលេងអកដែរ ដល់លេងអកក៏ នឹង ដល់ រៀនហើយវីដេអូនេះក៏ជា pressure ម្នាក់ខ្ញុំនិយាយអត់រៀនអាហ្នឹងមានថាខ្ញុំអឺខ្មែរខៃគេ និយាយបានតែមាត់ និយាយបានតែមាត់នេះនិយាយបានតែមាត់okay គេអញ្ចឹង Stay tuned សម្រាប់ Darlene អក ដល់លីនអកអេអាចបើសិនជា ដាលីនអក episode ក្រោយកាន់អកហ្នឹងអង្គុយលេងម្ដងនិយាយម្ដងទៀត ជា background និយាយ music មិន music Okay អញ្ចឹងសូមអរគុណចំពោះបងដាលីនផាន់ អរគុណ សម្រាប់ថ្ងៃនេះ អរគុណ ចាសូមអរគុណអឺហើយមួយទៀតអឺនេះគឺជា podcast episode ទី1របស់យើងអញ្ចឹងបើសិនជាមានសម្ដីឆ្កំឆ្គងដោយសារតែហ្នឹងជាលើកទី1របស់ពួកខ្ញុំដែរអឺអញ្ចឹងសូមទោសទៅកាន់ទស្សនិកជនផងដែរហើយសង្ឃឹមថា podcast នេះនឹងមាន episode 2សង្ឃឹម សង្ សង្ឃឹម សង្ឃឹម ហ្នឹង ថា ហើយអឺបើនិយាយទៅអ្នកគ្នាអានេះយើងក៏ពិត podcast ដូចអឺអ្វីខ្ញុំដឹងណា podcast យើងអត់ប្រឹងពេកយើងអត់រៀបចំគឺយើងទៅឆៅហ្មងអ្វីដែលយើងសួរនាំនិយាយនោះយើងនិយាយនៅខាងក្រៅប៉ុន្តែយើងនិយាយក៏មានការប្រយ័ត្នដែរយើងអត់ប្រើពាក្យណាមួយដែលលើសលុបព្រោះដូចនិយាយមុនអញ្ចឹងក្នុងសង្គមយើងឥឡូវគឺពោពេញទៅដោយការចាប់គ្នាទៅវិញទៅមកការទូក៏គេចាប់យកទៅដែរអញ្ចឹងអឺការនិយាយវាអាចខុសអញ្ចឹងបើសិនអ្នកគ្នាលើពាក្យណាមិនសមរម្យឬកន្លែងណាមិនតំណងអីអ្នកគ្នាអាច chat ទៅពួកគាត់បានកុំរកខ្ញុំ chat ទៅពួកគាត់បានខាងនេះដាណែតណារីយ៉ា okay ខ្ញុំអត់ដឹងរឿងអីទេខ្ញុំជា guest ទេ ដាលីនផាន់ដាលីន ផាន់ដាលីន property consultant នៅក្នុង YouTube, LinkedIn, Facebook, Facebook IG អូមាន personal នេះទៀត personal channel ខ្លួនឯងទៀតរាល់ថ្ងៃបើនិយាយពី channel ចូលមកជិត20 channel ហើយ channel real estate.com.kh ក៏បានដែរអឺហ៊ីធៀង ហើយនេះចាំ បាត់បាត់កាត់អត់កាត់ទេដាក់ទៅទាំងអស់ហ្មង podcast គឺបែបហ្នឹង បាច់កាត់ មកចង់ឲ្យអ្នកស្ដាប់សប្បាយដែរយ៉ាងម៉េចទៅឲ្យអ្នកស្ដាប់គាត់សប្បាយគាត់ទូមកចំណេះដឹងក៏ឲ្យគាត់ស្ដាប់កន្លះម៉ោងទៅ1ម៉ោងថាច្បាស់ពួកនេះនិយាយគេអត់យល់ណាyeah អញ្ចឹង podcast នេះខ្ញុំសង្ឃឹមអ្នកគ្នាទទួលបានរបស់ល្អទៅវិញហើយយើងជួបគ្នានៅ episode ក្រោយ okay អញ្ចឹងយើងជម្រាបលា bye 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 bye.